ចាប់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អាននៅក្នុងកម្មវិធីផ្សាយថ្ងៃនេះនឹងខ្ញុំសូមគោរពអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកម្មវិធីកិច្ចពិភាក្សាទឹកមូលស្ដីពីដែនអធិបតេយ្យភាពនៃកោះត្រល់ចានិយាយអំពីបញ្ហាកោះត្រល់មហាជនខ្មែរយើងទាំងអស់ពិតជាបានដឹងហើយថាកោះត្រល់គឺជាកោះរបស់ប្រទេសកម្ពុជាក៏ប៉ុន្តែបច្ចុប្បន្នត្រូវបានអាជ្ញាធរយួន
ដោយសារសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ1982និង83និង83នឹងបានស្រាវជ្រាវនៅក្នុងពេលនោះគឺមានតែសមាជិកសភានៃគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនស៊ិនពេជ្រតែប៉ុណ្ណោះជាអ្នកលើកដៃអនុម័តនៅក្នុងរដ្ឋសភា ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកនយោបាយរូបនោះក៏បានបញ្ជាក់ដែរថាវានៅតែជាសិទ្ធិសញ្ញាខុសច្បាប់ដដែលចាក់ដូច្នេះថាតើប្រទេសកម្ពុជាយើងអាចទាមទារកោះត្រល់ពីប្រទេសយួនមកវិញបានដែរឬទេហើយបើបានតើកម្ពុជាយើងត្រូវមានអ្វីនិងធ្វើទៅតាមផ្លូវច្បាប់បែបណាតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការពិភាក្សាទុកមូលជុំវិញបញ្ហាកោះត្រល់នេះ ដោយមានលោកអ៊ិតសុខាជាអ្នករៀបចំសម្រាប់សម្រួលរួមជាមួយនឹងលោកវៀកមិនគឺឯកឧត្តមម៉ោងសាផានជាអតីតអ្នកតំណាងរាស្ត្របីអាណត្តហើយលោកក៏ធ្លាប់ធ្វើជាប្រធានគណៈកម្មាធិការនីតិកម្មនៃរដ្ឋសភារបស់គណៈបកហ្វុនស៊ិនប៉ិចផងដែរចា៎ហើយមួយរូបទៀតគឺលោកស៊ិនតិនដែលលោកអ្នកនាងបានស្គាល់ហើយលោកគឺជាអ្នកវិភាគអវិជ្ជាខ្មែរប៉ុស្តិ៍តាក់ទងទៅនឹងបញ្ហាសង្គមក៏ដូចជាបញ្ហានយោបាយនិងប្រវត្តិសាស្ត្
ខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីដូចជាលោកទាំងពីរកំពុងនៅក្នុងបន្ទប់ផ្សាយខ្ញុំបាទសូមជម្រាបសួរដល់បងជប៉ាននិងជម្រាបសួរលោកសិនតិនបាទសូមជម្រាបសួរអរគុណណាស់ជាកិច្ចចាប់ដើមសូមដល់ឱកាសទៅឯកឧត្តមសភាអ្នកតំណាងរឿងកោះត្រល់នេះថាធ្វើយ៉ាងដូចម្ដេចដើម្បីធ្វើការតវ៉
ជាតិនឹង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 ជ
ังจุ่มลูกอันตรคิดนำไปเตรียมตีกอดตอนนี้โดยชนะเขี้ยมดังแนวไอคิสามือจุ่มนู้นให้บองโอนไปชิบุรัดขมายต่างอ้อได้ชนะสราวคิริวให้ได้ดังแนวไอคิสามือจุ่มนู้นก็สมช่วยสราวคิริวคณีสำหรับฟื้นจิตตุนนึกขนมเปรอนาคตได้รอดทายไปบาเยื้องมีนสุชันเตะขนมกาเลือกปัญหาในหลังดัดเต้าขนมกรอบขันตุลากายุติธรรมตราจีดได้พิศาสกัดพิศาไอซีเจนุเจ็บประท้วงช่ำสมในจมเรียบจูนปีปวดได้ในกอตรอลบันเต็งกอตรอลคือจีกอระบบไม่โปรในเยื้องตั้งปีการปีจีกราวต้องอ้อหนึ่งได้กูสังสีนได้ปรางกรุกรองเจียบเสดได้การปีจีกราวเจียบได้ระบบไม่เยอะปรางกรุกรองตั้งปีชนะมีก้อนถึงใบร้อยหกสิบใบไอ้ปรังกรุกรองโยกามปีเชกรามจากมูลเราชนะมีปอนผมใบร้อยหกสับผมปีจังเนื้อเปนุปูจุนเชียดยูนังเจแต่ชีดโจปดาปดาเมื่อเนื้อเปนได้เนื้อปรังกรุกรองดูจันนังการปีเชกรามถูกมูลเจแต่ชีดโจมันเอาปดาปดาเมื่อละหดเมื่อจังบางในท่าปีเชปลอดขมายเชียปีเชปลอดได้เมื่อเนื้อดมบอนุเจียบซะเขามันเลือกในปีการปีเชกรามถูกมูลเขามันเลือกแต่เรื่องกอตรากอตรอจุนเชียดยุนเต็มแต่บานมันเอากรอยจุนเชียดขมายังเต้จุนเชียดขมายังในลูกกอนุยูเยียนามหายจุนเชียดยุนรู้เอากรอยชนะมีปอนผมใบร้อยหกสบายเปิดได้ปรังกรุบกรองไอ้กอนังเมียนต่ำหุ่มปรามร้อยแซ่สักกิโลเมตรกะลาจังสมาหนึ่งปฏิสังขปูสองไงเนี่ยให้เมียนจำไงจำไงแต่ต่อปรังกิโลเรียบขาดกระโปรดยังนี่ให้นั่งสายสปามกิโลเมตรปีตำบลหาเตียง
ដែលវៀតណាមមកចឹងឆ្ងាយពីវៀតណាមមកខ្សែ15គីឡូណាពីដែនដីយើងតែ 15 គីឡូទេហើយសពថ្ងៃនេះមានវាលយន្តហោះមួយមានផ្ទះមានផ្លូវខ្វាត់ខ្វែងមានកំពង់ផែ 2នៅទីនោះដែលវៀតណាមកំពុងតែកាន់កាប់សពថ្ងៃនេះបើយោងតាមច្បាប់សមុទ្រហើយច្បាប់អន្តរជាតិដែលគេកំណត់មកគឺថានៅពេលថ្ងៃក្រោយក៏នឹងវាអាចដោះដីមកជាប់ជាមួយនឹងដីរបស់ខ្មែរ ព្រោះវានៅលើចិត្តខែកពតដល់5គីឡូអញ្ចឹងបាទពូធម្មជាតិថ្ងៃក្រោយក៏នឹងវាដុំជាប់ដីខ្មែរអញ្ចឹងវាត្រូវតែជាទឹកដីរបស់ខ្មែរនឹងតាមលក្ខណៈភូមិសាស្ត្របើតាមលក្ខណៈច្បាប់ច្បាប់អន្តរជាតិស្ដីពីសមុទ្រទេឆ្នាំ1685ហ្នឹងគឺគេបានបញ្ជាក់ឲ្យថាកោះណាដែលនៅជិតដែនគោកនៃប្រទេសណាមួយអានឹងជាសម្បត្តិធម្មជាតិរបស់ប្រទេសនោះអញ្ចឹងបើយោងតាមច្បាប់ធម្មជាតិ ជារបស់ខ្មែរព្រោះវានៅចិត្តទឹកដីខ្មែរយោងតាមច្បាប់អន្តរជាតិស្ដីពីសមុទ្រក៏គេបញ្ជាក់ថាកោះណាដែលនៅចិត្តដីគោកនៃប្រទេសណាជាសម្បត្តិរបស់ប្រទេសនោះអានឹងតាមលក្ខណៈច្បាប់បើតាមលក្ខណៈមួយទៀតលក្ខណៈនៃការគ្រប់គ្រងលីងប្រេវីឆ្នាំ31មករាឆ្នាំ1939ប្រេវីក៏បានគូសព្រោះនៅពេលនោះក៏បានគូស ចេញពីទល់ដែនរួមខ្មែរយួនហ្នឹងព្រោះនៅប្រាំងគ្រប់គ្រងគេបញ្ជាក់ទល់ដែនច្បាស់ហើយទល់ដែនគូខ្មែរយួនហ្នឹងបានគូចេញពីតំបន់រួមទល់ដែនខ្មែរយួនហ្នឹងមរយសែសបអង្សាហ្នឹងឈ្មោះទៅកោះត្រល់ហើយវងកោះត្រល់3គីឡូទៀតអមែនគូទៅត្រង់វងកោះត្រល់3គីឡូហើយបានទៅលំហសមុទ្រនោះហើយប្រេវីក៏បានបញ្ជាក់ថាកោះដែលនៅខាងជើង បានន័យថាទៅខាងមុខកោះខាងមុខលំហសមុទ្រដល់នឹងគេហៅកោះខាងជើងកោះខាងជើងនៃកោះត្រល់ត្រួតត្រាដោយកម្ពុជាចំណែកឯកោះខាងត្បូងខាងត្បូងបានន័យថាកោះមកខាងដីគោកណារួមទាំងកោះត្រល់ផងត្រួតត្រាដោយកូសាំងស៊ីនដោយអាណានិគមបារាំងអញ្ចឹងនៅក្នុងហ្នឹងវាមានទាំងកោះត្រល់និងកោះកញ្ចក់សេះនៅខាងត្បូងហ្នឹងកោះកញ្ចក់សេះ ហើយប្រេវីក៏បានបញ្ជាក់ទៀតដែលសូមមើលច្បាស់អញ្ចឹងសូមបងប្អូនយើងដែលយកចិត្តទុកដាក់ពីបញ្ហាកោះត្រល់នេះប្រេវីក៏បានបញ្ជាក់ថានេះជាការត្រួតត្រាផ្នែករដ្ឋបាលនិងប៉ូលីសតែប៉ុណ្ណោះនឹងគេបានបញ្ជាក់អញ្ចឹងវាមិនមែនទល់ដែនទឹកទេណាសូមគុំច្រឡំហើយនៅផ្ទាត់ចុងក្រោយប្រេវីបានបញ្ជាក់ទៀតថាដើម្បីកុំឲ្យមានទំនាស់ទៅអនាគតខ្ញុំសូមបញ្ជាក់ថាការត្រួតត្រាផ្នែក ពលិសនឹងរដ្ឋបាលនេះគឺនៅជារៀងរហូតហើយក៏ដែលថាកោះនោះជាកោះរបស់ប្រទេសណាមួយនោះគឺទុកនៅដដែលបានន័យថាកោះនឹងជាកោះខ្មែរតាំងពីដើមមកអញ្ចឹងវានៅដដែលដល់ឥឡូវពេលប្រាំងវាគ្រប់គ្រងប្រេវីក៏ថាត្រួតត្រាផ្នែករដ្ឋបាលនឹងពលិសមិនមែនជាដែនទឹករបស់ខ្មែរហើយនឹងយួនទេអញ្ចឹងវាខុសគ្នាអញ្ចឹងខ្ញុំដែលគាត់ចង់បញ្ជាក់អញ្ចឹង ចង់ជាថាប្រេវីក៏បានបញ្ជាក់ថាគាត់ទទួលត្រាផ្នែករដ្ឋបាលនឹងប៉ូលីសតាចាំមិនបានយកកោះនោះទៅជានៅទួលដែនទឹកអានោះវាខុសមួយអញ្ចឹងណែអានោះយើងមានជានៅផោះតាមមួយសម្រាប់នៅធ្វើការផ្ដំផ្ដាល់ទៅតុលាការអន្តរជាតិអឺបើឥឡូវខ្ញុំចង់លើកថាតើយើងបាននៅពេលណាកាលពីឆ្នាំ1969នៅពេលដែលសាធារណរដ្ឋជាមិត្តកម្ពុជាដឹកនាំ គេបានធ្វើសន្ធិសញ្ញាមួយចុះហត្ថលេខានៅខែកុម្ភៈចុះហត្ថលេខានៅខែកុម្ភៈថ្ងៃ8ខែកុម្ភៈឆ្នាំ71ហ្នឹងសន្ធិសញ្ញាស្ដីពីមិត្តភាពសន្តិភាពនិងសហប្រតិបត្តិការកម្ពុជាវៀតណាមអញ្ចឹងសន្ធិសញ្ញាហ្នឹងមានរយៈពេល23ឆ្នាំហើយត្រូវបន្តដល់ឆ្នាំម្ដងដល់ឆ្នាំម្ដងអញ្ចឹងនៅឆ្នាំ2019ខែកុម្ភៈ2019នេះអញ្ចឹងវាត្រូវចប់ហើយចប់ដល់ឆ្នាំទី1ហើយ អញ្ចឹងបើគណៈបព្វជិជននៅដឹកនាំទៅដល់ដល់ឆ្នាំទៀតដល់ឆ្នាំ2026នោះសន្ធិសញ្ញានឹងហើយសន្ធិសញ្ញាដែលសន្តិភាពមិត្តភាពសហប្រតិបត្តិការចុះហត្ថលេខានៅថ្ងៃទី8ខែកុម្ភៈឆ្នាំ79នឹងបានបើកច្រកឲ្យមានកិច្ចព្រមព្រៀងផ្សេងៗទៀតនៅខាងក្រោយនេះអញ្ចឹងហើយបានជានៅ ឆ្នាំ1982នឹងមានកិច្ចព្រមព្រៀងស្ដីពីតំបន់ទឹកប្រវត្តិសាស្ត្រដែលចុះហត្ថលេខាជាមួយយួនហ្នឹងតំបន់ទឹកប្រវត្តិសាស្ត្រហ្នឹងនៅក្នុងកិច្ចព្រមព្រៀងឆ្នាំ1982ហ្នឹង
បានអ្នកប្រកុលកោះត្រល់និងកោះកញ្ចក់សេះទៅឲ្យយួនទាំងស្រុងអានឹងកិច្ចព្រមព្រៀងហ្នឹងអញ្ចឹងនៅក្នុងកិច្ចព្រមព្រៀងតាមច្បាប់អន្តរជាតិកិច្ចព្រមព្រៀងទាំងឡាយណាដែលចុះហត្ថលេខាក្រោមការគ្រប់គ្រងរបស់បរទេសអនុក្រោមការគៀតសង្កត់ដៃកងកម្លាំងប្រដាប់អាវុធប្រទេសនោះយួនឋិតនៅគ្រប់គ្រងកម្ពុជាទាំងមូលយ៉ាងហើយគឺជាកិច្ចព្រមព្រៀងខុសច្បាប់វាខុសនឹងឆន្ទៈរបស់ប្រជាពលរដ្ឋនៃប្រទេសនោ
ទីពីរយោងតាមខ្លឹមសារនៃកិច្ចព្រមព្រៀងក្រុងប៉ារីថ្ងៃ 2022 ខ្លឹមសារនៃអ្នកស្នេហាជាតិដែលបានលើកឡើងថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងកម្ពុជាវៀតណាមដែលមានកន្លងមកត្រូវទុកជាមុខគ្នាហើយបើរដ្ឋាភិបាលសព្វថ្ងៃនៅតែគោរពកិច្ចព្រមព្រៀងនោះទៅអនាគតយើងនឹងមានការលំបាកអញ្ចឹងណែរដ្ឋាភិបាលនៅតែគោរពដដែលហើយដឹងណែស្នេហ៍ហ៊ុនសែនឆ្លើយទៅមហាក្សត្រវិញថាម៉េចទេលោកលើកឡើងថាចំណុចទី 1 កិច្ចព្រមព្រៀងស្ដីពីនៃតំបន់ទឹកប្រវត្តិសាស្ត្រដែលបុគ្គលកោះត្រង់កោះកញ្ចក់សេះតើឲ្យយូរនឹងគឺយោងតាមខ្លឹមសារនៃកិច្ចព្រមព្រៀងក្រុងប៉ារីគឺត្រូវទុកជាមុខគ្នាតាមច្បាប់អន្តរជាតិហើយចំណុចទី 2 បានន័យថាមានខ្លឹមសារគ្រប់គ្រាន់សម្រាប់លុបចោលនៅសិទ្ធិសញ្ញាណាដែលមិនស្របនឹងអធិបតេយ្យបូរណភាពឯករាជ្យភាពទឹកដីហើយចំណុចទី 2 ដែលបកកើតរដ្ឋាភិបាលចម្រុះឆ្នាំ96នេះគឺមានការប្រែប្រួលទំនាក់ទំនងអន្តរជាតិជាពិសេសទំនាក់ទំនងជាមួយនឹងប្រទេសជិតខាងជាពិសេសជាមួយនឹងប្រទេសវៀតណាមសហប្រតិបត្តិការកម្ពុជាវៀតណាមមានការផ្លាស់ប្ដូរគណៈប្រតិភូជាន់ខ្ពស់ទាំងរដ្ឋាភិបាលទាំងបញ្ញត្តិទាំងប្រតិបត្តិហើយយោងតាមសភាការបច្ចុប្បន្នសម្ដេចហ៊ុនសែនលោកស្នើទៅឲ្យលោក ដល់យុបល់ថ្វាយព្រះមហាក្សត្រថារដ្ឋាភិបាលបច្ចុប្បន្នមិនក៏បីចេញសេចក្តីថ្លែងការណ៍ដាក់មុខភាពនៃសន្ធិសញ្ញានិងកិច្ចព្រមព្រៀងកម្ពុជាវៀតណាមនៅពេលបច្ចុប្បន្ននេះទេទុកឲ្យគណៈកម្មការចម្រុះនៃរដ្ឋាភិបាលទាំងពីរបន្តការចរចាដល់ស្វិតស្វាញឈានទៅរកជ័យជំនះនាពេលអនាគតចឹងបានន័យថាកិច្ចព្រមព្រៀងគេនៅតែគោរពដដែលចឹងហើយបានជាយើងឃើញ ការបោះគោលព្រំដែនគោកនៅតែធ្វើរហូតដល់បច្ចុប្បន្ននេះគឺយោងតាមកិច្ចព្រមព្រៀងទាំងអស់នឹងហើយប៉ុន្តែកិច្ចព្រមព្រៀងហ្នឹងចូលជាផ្លូវច្បាប់ដល់ស្ថាប័នឆ្នាំ2005នៅក្នុងនោះមានឯកឧត្តមជាតំណាងរាស្ត្របានលើកដៃអនុម័តផ្ដល់ស្ថាប័នទៅឲ្យបំពេញបន្ថែមនៅកិច្ចព្រមព្រៀងនោះដែរក្នុងនោះក៏មានកោះត្រល់ឡង ដូចខ្ញុំចាំបំភ្លេចទេគឺលោកយឹមសវណ្ណជាអ្នកតំណាងរាជគណៈបក្សសម្មុសីបានឡើងថ្លែងនៅក្នុងអង្គសភាធិបតអន្តរកម្មថានៅសល់តែប្រមាណនាទីទៀតទេកោះត្រល់នឹងឆ្លាក់ទៅយួនហើយអញ្ចឹងកោះត្រល់នឹងនៅបានទៅយួនគ្រប់គ្រងជាផ្លូវការនៅឆ្នាំ2005តាមសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ8 2 3នឹងតាមដងឬមួយយ៉ាងមិនអាចដឹងអរគុណនៅពេលដែលសិទ្ធិសញ្ញាបំពេញបន្ថែមស្ដីពីបញ្ហាព្រំដែននឹងគឺ2005 2005នៅក្នុងពេលនោះខ្ញុំបានលើកឡើងយ៉ាងច្បាស់ព្រោះខ្ញុំបានលើកឡើងថាខ្ញុំ
ចឹងបើយោងតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយយោងតាមសន្ធិសញ្ញាដែលចុះហត្ថលេខាក្រោមការគ្រប់គ្រងរបស់បរទេសគឺសន្ធិសញ្ញាទាំងអស់ហ្នឹងគឺមិនអាចយកជាការបានទេចឹងមិនអាចយកជាការបានទេប៉ុន្តែបាននៅតែនៅពីពាន់
ពីបន្ទាត់មូលដ្ឋានទៅមុខទៀតគេហៅថាតំបន់សេដ្ឋកិច្ចផ្នែកមុខគេរយកពី150ម៉ៃឃើញអញ្ចឹងតំបន់សេដ្ឋកិច្ចផ្នែកមុខអរតំបន់ខ្ពង់រាបពីបន្ទាត់មូលដ្ឋានទៅ350ម៉ៃអញ្ចឹងផ្ទៃខ្ពង់រាបយើងនៅ350ម៉ៃពីបន្ទាត់មូលដ្ឋានដែលយកកោះត្រល់ជាតំបន់ជាបន្ទាត់មូលដ្ឋានដល់ឥឡូវយើងបកគោលកោះត្រល់ឲ្យទៅវៀតណាម វៀតណាមគឺយកកោះត្រល់នឹងជាបន្ទាត់មូលដ្ឋានគេអញ្ចឹងវៀតណាមគឺយកដែនទឹកយើងអស់មួយចំនួនណាអានឹងខាតអានោះដែលខ្ញុំចង់បញ្ជាក់ពីផលវិបាកវាវានៅប្របាកអញ្ចឹងមិនមែនសម្ដេចនាយកក៏បាននិយាយនៅរដ្ឋសភាគាត់ថាទឹកតែមួយតំណក់ក៏អត់បាត់ដែរវាមែនទេអាចច្បាប់នៅអន្តរជាតិស្ដីពីសមុទ្រឆ្នាំ ពងរៀបបាតសមុទ្រនៃប្រទេសនីមួយៗដែលមានឆ្នេរសមុទ្រនិងសម្រាប់រុករកប្រេងជាភូផលធម្មជាតិមិនមែនជាថាយើងថាអត់មានបាតទឹកអត់មានយើងអត់បាតមិនចាណាយើងបកគោលកោះត្រល់និងកោះកញ្ចក់សេះឲ្យគេហើយអាខ្ពងរៀបបាតសមុទ្រគូគេត្រូវយកអានឹងជាមូលដ្ឋានគេយកខ្ពងរៀបបាតសមុទ្រយើងអស់មួយចំនួនហើយនៅក្រោយកោះត្រល់នឹងគេយកនៅតំបន់ទឹកយើងមួយចំនួនទៀតធ្វើជាតំបន់ទឹកប្រវត្តិសាស្ត្រដែលត្រួតត្រារួមឃើញទេវាខាតអញ
ពងរៀបបាតសមុទ្រມັນឲ្យហួសពីចម្រៅទឹកពី Hai đào pê dương cô là nâng tàu ở việc bắt à tàn tật dương nè. Đại dương thua bùm bùn mơn, pram pon, cơ lô mai cà lá nè lâu kê vô. Dương bắt có trao tàu việc trao bắt à phung riêng bắt một dương ở nâng mùi. Mùi tiết, thay, cứ dương nè. Thay kê vô tha, dương tam cách phong riêng dương. Campuchia, Việt Nam, cho nam bè bì bì cô có trao. Thay kê thư cách phong riêng mùi cho mùi nè Việt Nam nè. Vô tàn tật dương ơ. Mà chùm nôn tiết nè kê lực lãng thay chê nằm bòn. ตรุษีគ្នារុករោគប្រេងស្អីបច្ចុប្បន្ននេះឃើញហ្នឹងវាផលបាក់អញ្ចឹងអញ្ចឹងបានហើយកោះទីកោះយើងអស់មានហកសបួនបើឡើងដឹងនៅប្រមាណហើយកើតដែលបច្ចៈថាកោះត្រល់ជានៅកោះខ្មែរពីអង្កលអីអង្កលខ្ញុំថាធ្លាប់ឮវិទ្យុព័ត៌មានបានសម្ភាសហើយមានខ្មែរក្រហមធានខ្មែរក្រហមធានអីបានទៅនៅធ្លាប់ឈរជើងនៅទីនោះ អានឹងគួរតែបងប្អូនជាបុរដ្ឋខ្មែរទាំងអស់ដែលដឹងជាពិសេសនៅអតីតខ្មែរក្រហមគួរតែជួយបំភ្លឺដើម្បីជាឯកសារសម្រាប់យើងដាក់ពាក្យបណ្ដឹងទៅតុលាការទាមទារយកកោះត្រល់វិញហើយទី2សាក្សីមួយទៀតមានឈុករិនដែលនៅបច្ចុប្បន្នជាតន្តិតជាប់គុកនៅតុលាការយោធានេះដែលកាលពីមុនគាត់កាន់ជាមេនៅតំបន់ភ្នំវរហ្នឹងខេត្តកំពតហ្នឹងអញ្ចឹងជាតំបន់កោះត្រល់ហ្នឹងអញ្ចឹងគាត់ដឹង សាយរឿងច្បាស់គួរតែអាចស្រាវជ្រាវឯកសារដើម្បីសូមឲ្យគាត់បំភ្លឺបាននេះសូមជម្រាបប៉ុណ្ណឹងសម្រាប់បាទសូមអរគុណអនុមោទនាចំពោះដែលបានរៀបរាប់នៅប្រវត្តិកោះត្រល់ដែលជាកោះរបស់ប្រទេសកម្ពុជាដូច្នេះតើលោកសុនតិនមានចំណាប់អារម្មណ៍អ្វីដែរចំពោះកោះត្រល់នេះបាទសូមអញ្ជើញបាទជាបឋមខ្ញុំសូមថ្លែងអំណរគុណលោកអសុខាសូមគោរពបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់អមញ្ញមិញ បងប្អូនបានស្ដាប់ឯកឧត្តមមុនសុផានលោកបានបញ្យលលម្អិតទៅលើបច្ចេកទេសហើយនិងតពាន់ទៅនឹងច្បាប់ជាតិនិងអន្តរជាតិថាតើក្រោយពេលលោកហ៊ុនសែនបានប្រជុំនៅក្នុងរដ្ឋសភាប្រាំម៉ោង 20នាទីកន្លងទៅនេះពាក្យបានធ្វើឲ្យកោះត្រល់ខ្លាយទៅជារបស់យួនតើវាស្របច្បាប់ឬវាមិនស្របច្បាប់បងប្អូនយើងបានពិចារណាហើយបានស្ដាប់រួចទៅហើយ ជាទស្សនៈរបស់ខ្ញុំខ្ញុំសូមនិយាយពាក់ព័ន្ធនឹងព្រឹត្តិការណ៍នយោបាយដែលទាក់ទងទៅនឹងកោះនិងអធិបតេយ្យភាពរបស់កម្ពុជាខ្ញុំសូមរំលឹកថានៅឆ្នាំ1976យួនបានបង្ខំឲ្យប៉ុលពតកំណត់ខ្សែបន្ទាត់ព្រំដែនទឹកខៃនិងព្រំដែនកោះឲ្យដាច់ដោយឡែកពីគ្នានៅពេលនោះហើយគេដឹងបានថាយួនចេតនានឹងទន្ទ្រានកាន់កាប់ដែនទឹកនិងដែនកោះប៉ុន្តែប៉ុលពតមិនព្រមហើយ ដោយឯកឧត្តមមុនសុផានបានបញ្ជាក់ហើយថាសូម្បីតែអតីតទាហានខ្មែរក្រហមនៅទីនោះ
ក៏នេះដាក់ជើងពៀនមាសទៅឲ្យប្រទេសយួនយ៉ាងដូចនេះដែរនៅពេលនោះខ្ញុំសង្កេតឃើញថាការពន្យល់ការបកស្រាយរបស់លោករហូតដល់គ្មានអនុញ្ញាតឲ្យសមាជិករដ្ឋសភាណាម្នាក់ដើម្បីដេញដោលសាកសួរអំពីបញ្ហានេះទេឥឡូវយើងងាកត្រឡប់មកប្រទេសកម្ពុជាអច្ចបាប់របស់ស្រុកយើងវិញទោះបីជារដ្ឋសភាអនុម័តក៏ដោយប៉ុន្តែបើប្រាំមហាក្សត្ររបស់ព្រះរាជាណាចក្រកម្ពុជាមិនមានការយល់ព្រមប្រអងជំទាស់នៅពេលនេះទេក៏ត្រល់មិនអ
ព្រះមហាក្សត្រទ្រង់ជាអ្នកធានាឯករាជ្យភាពអធិបតេយ្យភាពនិងពលរដ្ឋភាពទឹកដីនៃប្រជាណាចក្រកម្ពុជាទ្រង់ជាអ្នកធានានិងគោរពសិទ្ធិមនុស្សសេរីភាពរបស់ប្រជាពលរដ្ឋនិងធានាការគោរពសន្ធិសញ្ញាអន្តរជាតិទាំងអស់ដូច្នេះបើយើងនិយាយអំពីមកភាពនៃសន្ធិសញ្ញាឆ្នាំ1961ដែលសញ្ញាដោយលោកហ៊ុនសែនជាមួយនឹងមេដឹកនាំរបស់ប្រទេសយួន យើងឃើញថាវាត្រូវលុបចោលដោយសន្ធិសញ្ញាអន្តរជាតិឆ្នាំ1961រួចទៅហើយនៅពេលនោះហើយយួនដឹងច្បាស់ដោយឯកឧត្តមបានបញ្ជាក់ថាយួនដឹងច្បាស់ថាគេមិនទាន់មានសិទ្ធិគ្រប់គ្រាន់ក្នុងការគ្រប់គ្រងលើកោះត្រល់របស់យើងទេដូច្នេះគេជំរុញឲ្យលោកហ៊ុនសែនធ្វើយ៉ាងណាដើម្បីឲ្យមានសន្ធិសញ្ញាបំពេញបន្ថែមមួយដែលធ្វើឡើងនៅចំពោះមុខរដ្ឋសភាប៉ុន្តែនៅពេលនោះតែរដ្ឋសភាយ៉ាងមិនទិដ្ឋភាពកន្លែងនោះគ
ដើម្បីមានសិទ្ធិជជែកក្នុងឋានៈជាអ្នកតំណាងរបស់រាស្ត្រតំណាងអធិបតេយ្យភាពរបស់ជាតិនោះទេដូច្នេះខ្ញុំបាទឆ្លៀតឱកាសនេះសូមបញ្ជាក់ទៅដល់ប្រទេសយួនដែរក្នុងនាមខ្ញុំជាខ្មែរម្នាក់ថានិកត្រូវទទួលខុសត្រូវទាំងអស់ចំពោះជនជាតិយួនដែលអ្នកបញ្ជូនមកពីប្រទេសវៀតណាមរបស់អ្នកឲ្យនៅលើកោះត្រល់នោះគឺជាការរស់នៅខុសច្បាប់នៅពេលអនាគតទៅប្រសិនបើមានការទៀមទាតាមផ្លូវច្បាប់ហើយរកឃើញថាកោះនោះជាកោះ
ជាជាតិរបស់យួនដែលយួនបានបញ្ជូនទៅនោះនឹងត្រូវទទួលខុសត្រូវដោយប្រទេសវៀតណាមខ្លួនឯងមិនត្រូវយកលេសអំពីបញ្ហាសិទ្ធិមនុស្សថាគេបានកើតនៅទីនេះគេមានសិទ្ធិនៅទីនេះមិនគួរដេញគេទេព្រោះនេះជាចេតនាឆ្លៀនពៀនពុតប្រកបតាមរយៈការបញ្ជូនជនជាតិរបស់គេមកធ្វើជារនាំងឬក៏ធ្វើជារបងព្រំដែនដើម្បីយកកោះរបស់ខ្មែរនេះក្នុងនាមខ្ញុំបានជាខ្មែរខ្ញុំសូមប្រកាសជូនដល់ប្រទេសយួនហើយត្រូវទទួលខុសត្រូវចំពោះជោគ
ដោយសារតែរដ្ឋាភិបាលនិងរដ្ឋាភិបាលនៅរ៉ុនស៊ីអនុនោះទេដូច្នេះយើងបញ្ជាក់ថាការទៀមទារបស់មហាក្សត្រខ្មែរការទៀមទាររបស់មេដឹកនាំខ្មែរតាំងពីសម័យលន់នល់តាំងពីសម័យប៉ុលពតរហូតដល់សម័យចុងក្រោយនេះយើងឃើញថាមានការការពារកោះត្រល់យ៉ាងស្វិតស្វាញណាស់ប៉ុន្តែក្រោយមកមិនគួរបាត់ដោយស្រួលគឺថាលើកជើងពៀនជូនឲ្យយួនដោយស្រួលបើសិនយើងមានបេះដូងជាខ្មែរមែនយើងត្រូវទទួលយកនៅសន្ធិសញ្ញាអន្តរជាតិទីក្រុងប៉ារី 23 ដុល្លារឆ្នាំ 1961 ជាមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិហើយការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីយើងដោយច្បាប់អន្តរជាតិគេទទួលស្គាល់ព្រោះសន្ធិសញ្ញានេះបានធ្វើនៅចំពោះមុខក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិដែលមានប្រទេសមហាអំណាចទាំង 5 ក្នុងនោះមានយួនចុះហត្ថលេខាទទួលស្គាល់នៅសន្ធិសញ្ញានេះថាត្រឹមត្រូវដែរប៉ុន្តែយើងមិនគួរណាប្រើប្រាស់រដ្ឋសភាហើយលើកកោះត្រល់ទៅឲ្យយួនបែបនេះហើយបិទមាត់មិនឲ្យខ្មែរទាំងអស់គ្នាលើកឡើងអំពីបញ្ហាកោះនេះធ្វើឲ្យយើងស្ទើរតែស្ទះដង្ហើមទៅមកដូច្នេះខ្ញុំបាទសូមបញ្ជាក់ចំណុចមួយទៀតខ្ញុំបាទមិនចាំឆ្នាំទេប៉ុន្តែខ្ញុំបាទចាំថាក្នុងទសវត្សឆ្នាំ 2000 សម្ដេចព្រះនរោត្តមសីហនុអតីតព្រ
ពីនិតនិងធ្វើឲ្យមានភាពប្រកបប្រជានឹងច្បាស់លាស់អំពីបញ្ហាព្រំដែនឯង វិជាអកុសលនៅពេលនោះគឺភាគីគណៈបកប្រជាជនកម្ពុជាក៏បានចូលរួមក្នុងគណៈកម្មការចម្រោះដែលត្រៀមបង្កើតដោយសម្ដេចព្រះនរោត្តមសីហនុនេះដែរនៅទីក្រុងប៉េកាំងប៉ុន្តែក្រោយមករដ្ឋាភិបាលលោកហ៊ុនសែនបានបង្កើតអាជ្ញាធរព្រំដែនមួយទៀតដែលមានលោកសុកអានជាប្រធានហើយត្រួតត្រាពីលើប្រកបអំណាចនៅរដ្ឋមន្ត្រីនោះទៅទៀតតាមខ្ញុំយល់ហើយខ្ញុំសិក្សាដែលសម្ដេចព្រះនរោត្តមសីហនុចំណុចដែលខ្ញុំគោរពព្រះអង្គនោះគឺសម្ដេ
ហើយដូច្នេះការដែលយើងប្រកាសអញ្ញាធិបតេយ្យព្រំដែនមួយដែលមានលោកសុកអានគឺដើម្បីឬក៏ដើម្បីជាតិដើម្បីប្រទេសរបស់យើងវាតាក់ទិននឹងបញ្ហាមួយទៀតដែលខ្ញុំនិយាយអំពីផ្លូវច្បាប់ដែររាជរដ្ឋាភិបាលមានតួនាទីជាអ្នកការពារអធិបតេយ្យភាពឯករាជ្យភាពដើម្បីឲ្យគង់វង្សប៉ុន្តែប្រមហាក្សត្រជាអ្នកទីនីមិនអោយបាត់បង់ដូច្នេះខ្ញុំនៅតែវិលត្រឡប់ថាទោះបីជាលោកហ៊ុនសែនបានលើកកោះត្រល់ដាក់ជើងពានទៅឲ្យយួនតាមរយៈការបកស្រាយនៅក្នុងរដ្ឋសភាប្រាំម៉ោង 20នាទីហើយក្រោយពីនោះ គឺយួនចាប់ផ្ដើមប្រកាសបង្កើតតំបន់ទេសចរឋានសួគ៌នៅលើកោះតល់តែម្ដងយ៉ាងនេះក៏ដោយក៏នៅតែមិនទាន់ស្រេចបាទដោយសារអីដោយសារព្រះមហាក្សត្រខ្មែរមិនទាន់មានការយល់ព្រមទេនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញគេមិនបានចែងថាព្រះមហាក្សត្រត្រូវតែទទួលគោរពទៅតាមសេចក្តីសម្រេចរបស់រដ្ឋសភាឬការអនុម័តរបស់រដ្ឋសភាក្នុងការទទួលស្គាល់ថាកោះនោះប្រគល់ឲ្យយួនគឺត្រឹមត្រូវតាមច្បាប់គឺមិនបានកំណត់ដូច្នោះទេគឺព្រះមហា
ហើយយ៉ាងណាក៏ដោយក៏ការកាន់កាប់របស់យួនបច្ចុប្បន្នទៅលើកោះត្រនេះមិនស្របបាទទេដូច្នេះដើម្បីជៀសវាងកុំអោយយល់លេះបញ្ហាសិទ្ធិមនុស្សនៅពេលអនាគតដែលប្រទេសកម្ពុជាអនុវត្តច្បាប់ទៅលើកោះនេះហើយដេញចិនជាតិយួនទាំងនោះសូមកុំអោយមានបញ្ហាពីព្រោះសិទ្ធិមនុស្សក៏ដោយក៏ត្រូវគិតពីអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់គេដែរមិនអាចប្រើប្រាស់សិទ្ធិមនុស្សឲ្យរំលោភបានទេចំណុចនេះវាពាក់ព័ន្ធទៅនឹងបញ
ប្រជាជនរបស់ខ្លួនបាននៅទីនោះរួចទៅហើយដែរហើយមិនអាចដេញចេញបានទេគឺគេឈានមកជំហានយ៉ាងយករចំណេញចំណេញបែបទុច្ចរិតនេះខ្ញុំសូមប្រកាសឲ្យប្រទេសវៀតណាមត្រូវតែពិចារណាលើចំណុចនេះក៏ដូចជាពិភពលោកទាំងអស់មេត្តាដឹងថាប្រជាជនខ្មែរមិនសប្បាយចិត្តក្នុងរឿងនេះទេហើយមិនទទួលខុសត្រូវទេនៅពេលអនាគតនោះនេះជាចំណុចទី3ចំណុចទី4ក៏ត្រល់តាមឯកឧត្តមបញ្ជាក់ម៉ាញ់គឺជាឋិតនៅជិតបំផុតនៃទឹកដីរបស់ប្រជាជនអ
ដែលគេហៅថាយួនសំអាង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 
ដើម្បីឲ្យគេដោះស្រាយពីព្រោះយើងមិនមែនរស់នៅឯកោទេយួនក៏ជាសមាជិកអង្គការសហប្រជាជាតិដែរយើងជាសមាជិកអង្គការសហប្រជាជាតិដែរប៉ុន្តែច្បាប់ជាមូលដ្ឋានរបស់យើងនោះគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសគ្រប់គ្រាន់ដើម្បីឲ្យយើងធ្វើការតវ៉ាជាមួយយួនហើយប៉ុន្តែបន្ទុយទៅវិញយើងសួរតាហេតុដូចម្តេចបានជាយើងនាំគ្នាខាងគណៈបកប្រជាជនកម្ពុជា លើកកោះទាំងអស់នេះទៅឲ្យយួនហើយមិនតែប៉ុណ្ណោះបានចាប់អ្នកផ្សេងទៀតផ្សេងទៀតដូចលោកមុំសាំងដូលោករងជុនដែលគាត់ខ្វល់ខ្វាយពីបញ្ហាព្រំដែនដាក់បន្ទនីគារជាការគម្រាមទៀតផងខ្ញុំនៅតែបញ្ជាក់ថារដ្ឋមួយ
គឺជាតំណាងឲ្យប្រជាជាតិមួយគួរតែលើកទឹកចិត្តចំពោះប្រជាជាតិរបស់ខ្លួនដែលមានការគិតគូរប្រទេសជាតិមានលួងចិត្តជានិច្ចស្រឡាញ់ជាតិស្រឡាញ់មាតុភូមិរបស់ខ្លួនប៉ុន្តែបែរទៅជាវ័យបង្ក្រាបបំផាក់សមាដីរបស់ជាតិតើតំណាងឲ្យណាស់ណារដ្ឋាភិបាលតំណាងឲ្យណាស់ណាធ្វើនយោបាយដើម្បីអ្វីធ្វើនយោបាយក្រែងយើងធ្វើនយោបាយដើម្បីសម្រេចគោលដៅមួយគឺការពារជាតិការពារអធិបតេយ្យភាពរបស់ជាតិយើងឲ្យគង់វង្សប៉ុន្ត
ដែលធ្វើដោយទ្វេភាគីក្នុងពេលដែលប្រទេសខ្មែរមិនទាន់មានឥទ្ធិពលអីសោះនៅពេលដែលគេពិនិត្យឃើញតែគណបកប្រជាជនគឺជាគណបកមួយរណបប្រទេសវៀតណាមគឺពិនរណបយួនហ្នឹងឯងនៅពេលនោះឲ្យយួនជំរុញឲ្យមានការវោះបោះបង្គោលព្រំដែនការបោះបង្គោលព្រំដែនខ្ញុំមិនជំទាស់ទេ ប៉ុន្តែត្រូវធ្វើពេលណាដែលមានបរិយាកាសពេញលេញឥឡូវមានយើងជឿទេថាប្រទេសកម្ពុជានឹងបានឯករាជ្យពិតប្រកបពីវៀតណាមពីយួនមានសញ្ញាណាបញ្ជាក់ច្បាស់ទេថាវាអត់មានសញ្ញាណាបញ្ជាក់ច្បាស់ទេសូម្បីតែច្បាប់អន្តរប្រវេសន៍យើងបានចាប់ជនជាតិផ្សេងៗដូចជាជនជាតិចិនជនជាតិនៅប្រទេសអឺរ៉ុបពីមួយចំនួនវិលត្រឡប់ទៅប្រទេសគេវិញបើចូលមកខុសច្បាប់ប៉ុន្តែយើងសួរថាតើហ៊ានចាប់ជនជាតិយួនបានប្រមាណអ្នកដើម្បីបញ្
chênh bị chân nằm bọn bọn rồi, cao sắp buồn mồm lại. Có bắn tay dân ọt thiên thua ấy, tôi ọt miên dân đa ca ăn hoạt chứ bạp ní tặng, ồ, hay dân mình chết thạc, bởi tên dân bạn ai cử rìa trời. Ní chưa chùm nốt mũi đại chết dân tặng mũi, bị ta bị chà nà mẹn tên. Bị chà nà mẹn tên, bị xem, mần trây nô con ông chua cái nắp bạc bởi chưa chôn càm bởi chía. Trông bị nứt mơ lợi bàn cho bác bởi dân miên bạc đôn chứ không ai. Hay mà nô dân cát mó, bài mà chùm ác, ao khô mà cầm phê. กระเดกมวยกระเตลมวยพวยมวยอันนี้ว่าครบครอนนะตาเฮ้ยจำใบยึดคลายสลับเธอเอ้ยยังดำใบเชียดระบายยึงดำใบโกนเจ้ายึงจำนอนกร้อยยึงเต้าแต่เห็นต่อสู้มาเต้ล้างคือการทัวโดยฉะนั้นมันแมนเชี่ยเรื่องมวยละอ้อสำหรับเชียดยึงแต่มูลเต้เก้นนั้งตะโกนตัวโนเปน่ามวยเขมรจำนอนกร้อยว่าเกิดล้างหม้อว่าเคยตึกใดนั่งบาดวิสไลน์นะอารมณ์ต้องว่ากระพงสไลน์ว่าตะโกนตัวทวนโทนะในโดยฉะนั้นยังบาดส้มจุ่มเรียบจูนดอลคณะปักปีจวนนักในนกขนมคณะปักปีจวน
សិទ្ធអំណាចទៀមទាជាមួយយួននោះគេដឹងច្បាស់ណាស់សម្បីតែក្មេងមួយក៏ដឹងថារដ្ឋាភិបាលអាយ៉ងគឺជារដ្ឋាភិបាលមិនឯករាជ្យទេដូច្នេះយួនឆ្លៀតឱកាសចាប់ឲ្យរដ្ឋាភិបាលអាយ៉ងដល់ក្មេងខ្ចីនេះដែលមិនតាន់ស្គាល់ប្រវត្តិសាស្ត្រភូមិសាស្ត្រខ្លួនច្បាស់លាស់ផងព្រមម្នាក់ហ្នឹងសាប់តែទាហានកូនទាហាននោះមិនមែនទាហានតំតំទេណាបាទដូច្នេះគេដឹងច្បាស់ណាស់បានជាស្មារតីនៃសន្តិសញ្ញាទីក្រុងប៉ារីស
ຈັ່ງຊິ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 ຈັ່ງ
ពីឆ្នាំ79បាទសម័យប៉ុលពតខ្ញុំមិនសូវឈឺចាប់បានទេព្រោះកម្លាំងទ័ពរបស់យើងវាខ្សោយជាងគេប៉ុន្តែបាទក្រោយនេះនៅពេលដែលច្បាប់អន្តរជាតិគេធានាឲ្យយើងត្រឹមត្រូវអធិបតេយ្យភាពឯករាជ្យភាពរបស់យើងតែផ្ទុយទៅវិញខ្លួនយើងចូលមកទៀតលើកកោះនេះដាក់ជើងពានយកទៅឲ្យយួនវាជារឿងឈឺចាប់របស់ជាតិយើងធ្ងន់ធ្ងរណាស់ដូច្នេះខ្ញុំបាទសូមជម្រាបថាការបាត់បង់កោះត្រល់នេះគឺជាការបាត់បង់មួយ ដ៏ឈឺចាប់របស់ជាតិយើងហើយយើងនឹងមិនអាចនៅស្ងៀមបានទេបើសិនជាពលរដ្ឋខ្មែរនៅស្ងៀមទេយើងជាជាតិសាសន៍មួយដែលកើតជាច្បងគេនៅអាស៊ីអាគ្នេយ៍នឹងដែរមិនគួរណាយើងនៅស្ងៀមទេយើងត្រូវតែក្រោកឈរឡើងទាមទារតាមផ្លូវច្បាប់តាមអហិង្សាពីព្រោះប្រទេសយួនក៏ជាប់សន្ធិសញ្ញាអន្តរជាតិដែរយួនមិនអាចជាប្រទេសមហាអំណាចមួយឯករាជ្យសេដ្ឋកិច្ចឯករាជ្យនយោបាយឯករាជ្យគ្រប់សពដែរត្រូវពឹងផ្អែកជំនួយអន្តរជាត
ហើយយើងមានអំណាចក្នុងការគ្រប់គ្រងកោះត្រល់នេះដូច្នេះខ្ញុំដឹងនៅនៅគួរណាធ្វើឲ្យអាកិច្ចប្រព្រឹត្តទីក្រុងប៉ារីសស្លាប់ដោយអត់ន័យបែបនេះហើយយើងលើកកោះនេះទៅជូនយួនឥឡូវខ្ញុំដឹងតាមខ្ញុំដឹងហ្នឹងគឺយួនបានបញ្ជូនប្រជាជនគេចូលមកជាហោហែនៅលើកោះនោះយើងអធិជនចូលទេឯក្រុមអធិជនចូលទៅក្បែរទេប្រជាជនក្បែរនោះទោះបីជាយើងមាន
គេ ហៅ តំបន់ ស តំបន់ អី យើង អាច ចូល ក៏ ប៉ុន្តែ យើង ចូល មិន ពេញ មុខ ទេ ដូច្នេះ ពិចារណា ឡើង វិញ យើង ធ្វើ នយោបាយ ដើម្បី អី យល់បាយ ក្រែង យើង ចាត់ ទុក ថា ជា វិធី សាស្ត្រ ដោះ ស្រាយ បញ្ហា ដើម្បី ការពារ ឯករាជ្យ ភាព អធិបតេយ្យ ភាព និង ពលរដ្ឋ ភាព ទឹកដី របស់ ជាតិ ប៉ុន្តែ ទី បំផុត ទៅ យើង ធ្វើ នយោបាយ យើង កាត់ សាច់ ដើម្បី កាត់ សាច់ ឲ្យ ខ្លា ដើម្បី នៅ ស្រុក បាន នៅ ស្រុក បាន ញុំ នយោបាយ បែប នេះ ជា នយោបាយ អន់ ណាស់ គឺ ខ្វៃ ក្បាល ខ្លា ដើម្បី នៅ ស្រុក បាន អា នឹង បាន វា ត្រូវ ហើយ ដល់ យើង កាត់ សាច់ ដើម្បី ជូន ខ្លា ដើម្បី នៅ ស្រុក បាន វា ជា រឿង ហួស សម័យ សម័យ នេះ គេ មាន ច្បាប់ ជាតិ ច្បាប់ អន្តរជាតិ ទាំង អស់ ហើយ យើង មាន កិច្ច ព្រមព្រៀង ទី ក្រុង ប៉ារីស ធ្វើ ជា ច្បាប់ គោល ដើម្បី ជា មូលដ្ឋាន ក្នុង ការ តវ៉ា ច្បាប់ អន្តរជាតិ ទេ ប៉ុន្តែ យើង មិន ធ្វើ បែរ ទៅ យើង លើក ដាក់ ជើង ពាន ជូន យួន ដូច្នេះ យើង ជា ខ្មែរ ខ្ញុំ ជា ខ្មែរ ម្នាក់ ខ្ញុំ អត់ សុខ ចិត្ត ទេ ខ្ញុំ និយាយ បែប នេះ ប្រសិន បើ រដ្ឋាភិបាល លោក ហ៊ុន សែន មិន សុខ ចិត្ត ខ្ញុំ ក៏ មិន ខ្លាច អី ដែរ ព្រោះ អា នឹង វា ជា សរសៃ ជា មរស់ របស់ ជាតិ ជា សេដ្ឋកិច្ច របស់ ជាតិ ធំ ណាស់ អា កោះ ត្រល់ នេះ ដូច្នេះ យើង បាត់ ទឹក ដី កម្ពុជា ក្រោម មួយ ធំ ធេង យើង ស្ដាយ ណាស់ ទៅ ហើយ រហូត ដល់ យើង ម្នាក់ ម្នាក់ បូជា ជីវិត ក្នុង ទឹក ដី កម្ពុជា ក្រោម នឹង មិន តិច ទេ ស្ថិរភាព នយោបាយ នៅ ប្រទេស កម្ពុជា ពី ចំនួន 1 ទៅ ចំនួន 1 ដែល មិន នឹង ណ នឹង ដោយ សារ យួន ការពារ ទឹក ដី កម្ពុជា ក្រោម ហើយ ខ្លាច ខ្មែរ យើង នៅ ប្រជាជនជាតិ កម្ពុជា រឹង មាំ ទៅ ជា តសរ ទ្រូ មួយ រឹង មាំ កន្លែង បង្អែក មួយ រឹង មាំ ដើម្បី ខ្មែរ ក្រោម ទៀមទាទឹកដីកម្ពុជាក្រោមនោះហើយបានជាដឹករួលសង្គ្រាមនៅក្នុងប្រទេសកម្ពុជាយើងរហូតដល់យើងមិនអាចរកសន្តិភាពនិងឯករាជ្យបានត្រឹមត្រូវសង្គ្រាមពីមួយទៅមួយហើយដូច្នេះបើសិនមានពេលវេលាថ្ងៃក្រោយទេយើងនឹងជជែកគ្នាឲ្យបានច្បាស់ថាតើសង្គ្រាមឥណ្ឌូចិនរវាងកម្ពុជាក្តីរវាងយួនក្តីវាមានមូលហេតុចេញមកពីណាគឺសំខាន់បំផុតយួនមានបំណងតែយកដីកម្ពុជាឲ្យស្របច្បាប់ហើយនឹងធ្វើឲ្យប្រទេសកម្ពុជារិចរិលដើម្បីឈាន
ដែលលោកសិនតិនបានរៀបរាប់ហើយតកតងទៅនឹងការដែលកោះត្រល់ត្រូវបាត់បង់នៅក្រៅពេលដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីមានហើយហើយត្រូវបាត់បង់ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆ្លើយក្នុងសភាកាលពីឆ្នាំ2007ហ្នឹងគាត់ថាមិនបានបាត់បង់នៅក្នុងសម័យគាត់ដែលកាន់កាប់នោះទេគឺតាំងពីមុនដែលសម័យសេនុកាន់កាប់ទៅទៀត នេះបើយោងតាមគាត់លើកឡើងដូច្នេះសូមងាកទៅលោកអាដាមម៉ង់សុផានវិញថាតើដើម្បីយកមកវិញបានថាតើអ្នកនយោបាយគួរតែរួមគ្នាយ៉ាងដូចម្តេចហើយចំពោះកោះត្រល់វិព្រោះថាកោះត្រល់បានផ្ដល់ជាសច្ចាប័នជាផ្លូវការហើយការឆ្នាំ2005រហូតដល់ពេលនោះមានការប្រទានប្រទងគ្នាប្រហែល50មិនចង់នឹងឡាយបោះពកូណាមិនចង់ឡាយបោះផងមានតែគម្រាមទៅជារបបសាធារណរដ្ឋទៅវិញ តែដល់មានអីជាការដំណោះស្រាយសម្រាប់ក្មេងជំនាន់ក្រោយតើគួរចុះធ្វើយ៉ាងម៉េចដែរសូមខែបតិចដល់តាមម៉ោងជាងចិត្តអស់ហើយនេះណាបញ្ហាទី 1971នោះវាជាសន្ធិសញ្ញាដើមដែលបន្តឲ្យមានកិច្ចព្រមព្រៀងឆ្នាំ82 83ដែនទឹកនិងព្រំដែនគោកនឹងអញ្ចឹងបើយើងឈប់គ្រប់អានឹងទៅវាចប់ទៅហើយអានឹងចាំបាទកិច្ចព្រមព្រៀងទីក្រុងប៉ារីសបងងាប់បាទហើយណាគាត់ងាប់បាទអាសន្ធិសញ្ញាងាប់វាក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសតាមកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងគឺគេឲ្យមកភាពកិច្ចព្រមព្រៀងទាំងអស់ហ្នឹងហើយប៉ុន្តែកិច្ចព្រមព្រៀងក្រុងប
Chẳng bà này thà đảm bấy dương là thừa ca. Anh không biết là thừa ca Phạm đó chia lẽ khả năng ổn trả chết đại dương phổ mô ai kia xa thằng ơ dô màu. Nếu khả năng nâng miên tăng bì ai kia xa sẽ đầy bì nè lúc bệ vế bàm bà chạy thay chia ca trụ trả phần này rõt bà nâng nè bù lý. Mẹn chìa rương tốt đàn tức nâng mùi tì bì ai kia xa sẽ đầy bì chạy bạp ổn trả chết sẽ đầy bì xa mốt chân nà mùi bòm phổ mô rõi bà sạp bì. อันนั้นที่ปีที่ใบไก่ปลอมเปลี่ยนกรงปารีสได้มุกเพียบไก่ปลอมเปลี่ยนต่างอ่อนนั้นต่อมาเทียดในฉบับอันตรายเชียดในยีธาไก่ปลอมเปลี่ยนในกรามกาตรุตราบบ่าวเต้วิจิไก่ปลอมเปลี่ยนข้อฉบับตัวปีชันเตอร์บ่าวปฏิในสมัยนั้นอันนั้นเวียนเมียนตายขมายยังถึงอ่อนเจี๊ยบเสถนาดักนอมต่างอ่อนนั้นสโลสโรลขณี บอกการเจียนในคณะกรรมการมุ่ยสำหรับสราวเชียวไอซานั้นให้ดับเปียดดังตือตุลาการดิให้ขนมติดตายนั้นโดยลูกสันตันบานเลือกเรื่องนโยบายยุน
នយោបាយយួនគឺចង់តែបានទឹកដីខ្មែរតាំងពីណាពីណីមកលហូតដល់បច្ចុប្បន្នចឹងហើយគេដុតកម្ដៅបញ្ហានយោបាយក្នុងប្រទេសហ្នឹងມັນឲ្យខ្មែរស្រស់ស្រួលគ្នាទេស្រស់ស្រួលគ្នាយើងបើកកាយរឿងដែលខុសច្បាប់ទាំងឡាយជាពិសេសរឿងទឹកដីហ្នឹងឯកឧត្តមខ្ញុំសូមរំលឹកតិចសូមអធិស្ឋានខ្ញុំឃើញណាហើយជីមីងបាននិយាយនៅទសវត្សរ៍ 60 ហើយជីមីងនិយាយថាដើម្បី ការពីពលរណភាពទឹកដីរបស់វៀតណាមកងវងនិងអាចធ្វើឲ្យវៀតណាមរីកចម្រើនបានប្រព្រឹត្តខ្លាយឥណ្ឌូចិនឲ្យទៅជាឥណ្ឌូចិនកុម្មុយនីសទី1ក្រោមការគ្រប់គ្រងរបស់បកប្រកបវៀតណាមនេះជាចំណុចមួយយើងឃើញថាមហិច្ឆតាឈ្លានពានពុតប្រកាសហ្មងឥឡូវយើងឃើញបើសិនជាគេធ្វើសង្គ្រាមនឹងដើម្បីអីដើម្បីដឹករួលឲ្យប្រទេសកម្ពុជាយើងនោះមិនបានសុខសាន្តមើលតាមប្រវត្តិសាស្ត្រយួនវ័យគ្នាខាងត្បូង បញ្ជូនតបមកដេកនៅក្នុងប្រទេសក្នុងប្រទេសទេសយើងនៅតាមបណ្ដោយព្រំដែនតាមព្រៃទាំងអស់នោះហើយធ្វើឲ្យអាមេរិកកាំងដឹងច្បាស់ថាតបកុម្មុយនីយួនកំពុងនៅក្នុងទឹកដីរបស់យើងបំផ្លាញខ្លួនឯករាជ្យរបស់ជាតិយើងអានេះយើងដឹងច្បាស់ដូច្នេះអ្នកនយោបាយខ្មែរជាពិសេសលោកហ៊ុនសែនក្តីគណៈបកប្រជាជនកម្ពុជារបស់យើងមាន ដើម្បីអូសទាញពេលវេលាឲ្យវែងហើយយកកម្ពុជាក្រមមកស្រាប់តាទី2បំផ្លាញការអភិវឌ្ឍប្រទេសកម្ពុជាទាញប្រទេសកម្ពុជាធ្វើយ៉ាងណាក៏ដោយកុំឲ្យមានការអភិវឌ្ឍបានកុំឲ្យរឹងមាំបានដូច្នេះយើងឃើញថាផលនៃសង្គ្រាមឥណ្ឌូចិនពិសេសសង្គ្រាមយួនខ្មែរយើងខ្ទេចខ្ទីដោយសារសង្គ្រាមឥឡូវក៏យល់ឡើងចេះទៀតឯងក្រុមតែគណៈយើងនិយាយគឺថាយើងធ្វើជាតិសាសន៍ពុជសាសន៍និយមមិនមែនទេយើងយល់ណាស់អាពុជសាសន៍និយមនេះ
ដែលចេតនាអាក្រក់ក៏លើយើងឃើញនេះគុំមជនជនជាតិយួនចូលមកស្រុកខ្មែរការរស់ស៊ីតាមព្រំដែនខ្ញុំមកខ្ញុំនៅតែគោរពនៅតម្រិះរបស់សម្តេចក្រមព្រះមួយនៅពេលដែលជាប់ឆ្នោតព្រៀងសម្តេចក្រមព្រះមានបន្ទូលខ្ញុំនៅចាំដែលក្រមព្រះអនុរដ្ឋអមរណរតនៈលោកថាត្រូវតែអភិវឌ្ឍព្រំដែនប្រជាពលរដ្ឋត្រូវតែទៅរស់នៅចន្ទបៈទៅរស់នៅព្រំដែនដើម្បីធ្វើជារបងការពារព្រំដែនយើងអាននោះ អភិវឌ្ឍតំបន់នោះទៅជាកន្លែងទំនើបសម្រាប់ប្រជាពលរដ្ឋរស់នៅប៉ុន្តែផែនការរបស់ព្រះអង្គគឺត្រូវប្រជាយើងឃើញប្រជាគេធ្វើអត់ឲ្យលោកធ្វើបានទេមួយទៀតលោកចង់ធ្វើទីក្រុងរណបមួយដែលនៅសៀមរាបជួយចង្វានៅអាខាងយើងទៅពេលនេះនៅឆ្វេងដែរប៉ុន្តែគេកត់ទៀតពេលនោះលោកហ៊ុនសែនបំពេញនៅអភិជាប្រដ្ឋទៀមទាក្នុងតម្លៃខ្ពស់ដូច្នេះយើងមើលឃើញថាការធ្វើដូច្នេះវាជារឿងមួយផ្ដល់ឱកាសឲ្យយួនច្រើនណាស់
ហើយរួមគ្នាដោះស្រាយបញ្ហាជាតិទាំងអស់គ្នាទើបដោះស្រាយរួចបើថាយើងនៅតែឆ្លោះគ្នាផ្ទៃក្នុងមិនចេះចំចេះហើយយើងអត់មានពេលឯណានឹងធ្វើការស្រាវជ្រាវឯកសារនានាពាក់ព័ន្ធបញ្ហាទឹកដីហើយដាក់ជូនទៅឲ្យអន្តរជាតិគេដោះស្រាយដូច្នេះយើងដឹងហើយថាបើទេវាមិនចង់ឲ្យយើងត្រូវគ្នាទេប៉ុន្តែយើងដឹងថាចំណុចហ្នឹងជាចំណុចខ្សែរបស់យើងអញ្ចឹងសូមអ្នកនយោបាយទាំងអស់បន្ទន់អេរីយ៉ាបតឈរនៅលើស្មារតីជា
ហើយក៏ឡោមមកក៏យើងធ្លាប់បានជម្រាបជូនអនុស្នាប់ដែរជំពោះកោះត្រល់នេះដែលអ្នកវិភាគរបស់យើងគឺលោកបណ្ឌិតកែមលីស្ថាននឹងអាចយកបានជុំលុះត្រាតែអ្នកនយោបាយរូបរួមគ្នានឹងយុវជនយើងក៏មានការស្រាវជ្រាវប្រវត្តិរូបរួមគ្នានោះយើងនឹងអាចយកបានតាមផ្លូវអន្តរជាតិប៉ុន្តែឡើយខ្ញុំដោយសារតែពេលវេលាយើងអស់មកហើយសូមបញ្ចប់ការវិភាគតាមត្រឹមប៉ុណ្ណេះហើយមុននឹងបញ្ចប់សូមថ្លែងអំណរគុណដល់អាយដាមមកជប៉ុនដែលបាន
ដែលបានវិភាគទៅលើព្រឹត្តិការណ៍នយោបាយក៏ដូចជាទៅចែកគ្នាវិភាគទៅទៅនឹងកោះត្រល់ដែលលោកបានចងចាំតាំងពីអតីតកាលនោះសូមអរគុណសូមជម្រាបលាជួបគ្នាសាជាថ្មីនៅពេលក្រោយទៀតអរគុណជម្រាបលា